ញ្ញាធិបតេយ្យវៀតណាមបានបិទច្រកទន្លេត្រង់ចំណុចក្អមសំណជាប់ព្រំប្រទល់ជាមួយនៅប្រទេសកម្ពុជាដោយភ័យខ្លាចប្រជាជនរបស់ខ្លួនដែលត្រូវបានបណ្ដេញចេញពីភូមិសាស្ត្រនៅរាជធានីភ្នំពេញកាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2021កន្លងទៅក្រុមហេតផលអរិសាសភនភាពតាមដងទន្លេផ្ដល់កិច្ចសម្ភារជាមួយនឹងកម្ពុជាសន្តិភាពនៅថ្ងៃទី28ខែមិថុនាឆ្នាំ2021កន្លងទៅនេះលោកយ៉ូហ្វុងវិនបាននិយាយថាប្រជាជនវៀតណាមដែលកំពុងតែរស់នៅលើទឹកដីក្នុងភូមិរាំងជួរឃុំក្អមសំណស្រុកលើកដែកខេត្តកណ្ដាលនេះពេលនេះមានចំនួនជាង200គ្រួសារដែលពួកគេត្រូវបានបណ្ដេញចេញពីដងទន្លេនៅរាជធានីភ្នំពេញមកដោយពួកគេបានចំណាយពេលវេលា2យប់2ថ្ងៃទើបធ្វើដំណើរមកដល់ទីនេះលោកថាអាជ្ញាធរនៅទីនេះបានណែនាំឲ្យលោកត្រៃឲ្យអស់ត្រូវរើបាយចេញភ្លាមភ្លាមមិនអនុញ្ញាតឲ្យរស់នៅបន្តទៀតឡើយតែយ៉ាងណាលោកថាពួកលោកមិនអាចរើចេញភ្លាមភ្លាមបានទេដោយសារតែពួកលោកមិនមានសិទ្ធិរស់នៅលើដីនិងមិនទាន់ត្រូវបានអនុញ្ញាតឲ្យចូលស្រុកវិញភ្លាមភ្លាមដោយសារតែវៀតណាមកំពុងតែផ្ទុះកូវីដខ្លាំងខ្ញុំសុំដំណឹងតោដើម្បីទៅវៀតណាមវិញដើម្បីពួកខ្ញុំសុំដើម្បីទៅវៀតណាមដើម្បីរស់នៅវៀតណាមវិញមកពីនៅកម្ពុជាពួកខ្ញុំឡាងកុកទិញដីអត់បានទី1ទី2ក៏អត់មានលុយទិញដីដែរមកពីរឿងបាយខ្ញុំពួកខ្ញុំហើយពួកខ្ញុំអត់មានលុយណាស់ទៅដើម្បីទៅទិញដីទៀតទេបាទណាហើយខ្ញុំតែសុំប៉ុណ្្នឹងទេបាទតើតិននឹងការរស់នៅយ៉ាងកកកតាមបណ្ដាច្រាំងទន្លេនៅក្នុងភូមិសាស្ត្រភូមិអូរៀងឃុំក្អមសំណប្រជាជនខ្មែរមួយចំនួនបានបង្ហាញការមិនពេញចិត្តដោយសារតែពួកគេបានដណ្ដើមការនេសាទត្រីរបស់ប្រជាជននៅក្នុងតំបន់នោះមិនអាចរកត្រីបានដូចមុនគ្មានផ្លូវចុះទៅរកត្រីតែពួកគេមិនបានបង្កអសន្តិសុខណាមួយឡើយលោកសម្បត្តិគឺជាប្រជាជនម្នាក់រស់នៅក្នុងភូមិរាំងជួរបានបង្ហាញពីអារម្មណ៍មិនពេញចិត្តនិងភ័យខ្លាចចំពោះការមករស់នៅរបស់ពួកគេលោកថាជាង10ថ្ងៃហើយដែលពួកគេបានមករស់នៅទីនេះហើយប្រជាជននៅក្នុងភូមិមិនអាចរកត្រីបរិភោគបានទេបាទហើយបងរស់នៅទីនេះបងមានដឹងថាប្រជាពលរដ្ឋវៀតណាមដែលនៅលើទឹកហ្នឹងគាត់មិននៅនឹងយូរទេបងមិននៅខ្ទង់4-10ថ្ងៃជាង4-10ថ្ងៃជាងបាទហើយពួកគាត់ដែលមានដែលមកលើគោកហ៎បងមិនដឹងហ៎ឡើងតើបងឡើងធ្វើអីគាត់ឡើងធ្វើអីដែរគាត់ឡើងដូចជាលក់ត្រីលក់អីហ្នឹងលក់ត្រីលក់អីណោះបាទបាទហើយវាដែលមានធ្វើទុកបុកម្នេញឲ្យដល់ពលរដ្ឋយើងហ៎ដូចមិនសូវជាឃើញផងអត់សូវមានទេណាបាទហើយបងមានការបារម្ភអីទេបាទតើតើនឹងវត្តមានពួកគាត់នៅហ្នឹងជាបារម្ភដែរបងបាទមកបារម្ភយ៉ាងម៉េចខ្លះបងអាចទៅហាញជាបងគឺថាគាត់រកត្រីអញ្ចឹងទៅពួកខ្ញុំខាងអ្នកសុកអ្នកភូមិទៅបងសណាញ់បងអីរកត្រីអត់បានហូបទេបាទបាទរកអីអត់បានទេបាទបាទហើយខ្លាចក្រែងពួកគាត់មានសកម្មភាពអីផ្សេងទៀតទៅថាពើលួយអំពើហិង្សាអីបងមានបារម្ភទេរឿងហ្នឹងມັນជាបារម្ភប្រហែលទេខ្ញុំសម្រាប់ខ្ញុំបាទហើយចំពោះបងបងពេញចិត្តទេដែលពួកគាត់មកនៅលើទឹកនៅមកក្អមសណននៅរាំងជួរនេះបាទអារម្មណ៍ខ្ញុំផ្ទាល់គឺអត់អត់សប្បាយចិត្តទេបាទបាទព្រោះអីបាត់បង់មហូបបាទមិនខុសគ្នាទេអ៊ំស្រីស្រួយញ៉ាន់បានសម្ដែងការមិនពេញចិត្តដោយសារតែពួកគាត់រកត្រីមិនបានហូបដូចមុនដោយអះអាងថាប្រជាជនវៀតណាមប្រើប្រាស់ឧបករណ៍នេសាទខុសច្បាប់មួយចំនួនហើយអាជ្ញាធរមកមិនទាន់ពេលដែលពួកគេនេសាទខុសច្បាប់នោះឡើយតែយ៉ាងណាអ៊ំស្រីក៏បានទទូចដល់អាជ្ញាធរត្រូវបញ្ជូនពួកគេទៅស្រុកវិញឲ្យបានឆាប់អាជ្ញាធរអ៊ំឈ្មោះអីអ៊ំខ្ញុំឈ្មោះស្រួយញ៉ាន់ស្រួយញ៉ាន់ចានៅភូមិគេហៅភូមិអីដែរអ៊ំឃុំក្អមសណោភូមិរាំងជួររាំងជួរចាស្រុកលើកដែកចាឃើញអ៊ំប្រុសកំពុងជួសណាញ់អ៊ំពីមុនជាអ្នកនេសាទដែរអត់ទេចាអ្នកចំការដែរហ្នឹងក៏ណោមហូបមហូបហ្នឹងលោកគ្រូមហូបមហូបមហូបបានមហូបមហូបដែរចាទៅរកបានដែរឡើយអត់ឥឡូវរកបានទេអត់បានបាទមូលហេតុឲ្យរកបានមូលហេតុពួកគេមកពេញមកផ្ទះហ្នឹងអូដោយសារប្រជាជនវៀតណាមគាត់នៅលើទឹកហ្នឹងគេអត់ហ៊ានចាគេរកដែរយើងរកបានគេដាក់ប្រដាប់ឆក់ផងបាទហើយឥឡូវដាក់មុងដាក់អីហ្នឹងយើងទៅបងសណាញ់ដល់បានលោកគ្រូតែចឹងអ៊ំអារម្មណ៍ថាអត់ពេញចិត្តអ៊ំណោះអត់ពេញចិត្តអត់ពេញចិត្តចាព្រោះពីមុនយើងធ្លាប់តែរកត្រីដល់បានតែឥឡូវរកបានហូបបានហូបចាព្រោះយើងក៏ត្រូវការដោះស្រាយកាពះដែរចាតែដោយសារតែឡាយតែប្រជាពលរដ្ឋខាងវៀតណាមគាត់មកអញ្ចឹងទៅហើយយើង
អត់ហ៊ានរត់ឬក៏រត់បានរត់បានហ្មងរត់បានហ្មងយើងចូលចុះមកដាក់មងតាមក្បែរច្រាំងហើយយើងទៅបងណាញ់ដល់បានបងអត់កើតបាទបាទទៅខែទៅទូកវាហើយវាមកហ្នឹងវារត់ដែរហ្នឹងបាទបាទបាទឧបករណ៍វាគ្រប់មុខតាំងពីដៃឆក់ដៃអីឡើងអាចជាអាក្តៅរហូតតាំងពីបរាប់ឆក់ទៀតចាអញ្ចឹងខាងអញ្ញាធ្វើជាលផលគេទៅហាមគាត់ទេចាហាមគាត់ទៅទៅអត់តន់វាហូរបាទអូទៅអត់តន់ចាអញ្ចឹងអំមានអីចង់សំណងព្រោះទៅដល់អញ្ញាធ្វើឲ្យធ្វើអត់យល់មិនដល់ពេលអំកុំជួយតែគេដោះស្រាយឲ្យវាទៅស្រុកវាអស់អូបោះស្រាយទៅស្រុកវាអស់ហ៎ចាបាទបាទបាទចង់អរគុណច្រើនចាចាចាយោងតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលរាជធានីភ្នំពេញបានឲ្យដឹងថាកន្លងមកមានជនឱកាសនិយមមួយចំនួនបានលបលួចធ្វើបាយចិញ្ចឹមត្រីផ្ទះបណ្ដែតទឹកផ្ទះតូចតូចនិងសំណង់មិនរៀបរយនៅលើទន្លេដោយកន្លែងខ្លះបានប្រែក្លាយទៅជាកន្លែងស្នាក់នៅដោយខុសច្បាប់យ៉ាងអនាធិបតេយ្យដែលបង្កឲ្យបាត់បង់សណ្ដាប់ធ្នាប់ប៉ះពាល់ដល់ផ្លូវនាវាចរប៉ះពាល់ដល់ប្រព័ន្ធអេកូឡូស៊ីចរន្តទឹកហូរគោករាក់ពិសេសការប្រើប្រាស់ចំណីសម្រាប់ចិញ្ចឹមត្រីនិងការបញ្ចេញកាកសំណល់ការបន្តបង់ពាសវាលពាសកាលក្នុងទន្លេធ្វើឲ្យខូចខាតយ៉ាងធ្ងន់ធ្ងរដល់ជីវៈចម្រុះក្នុងទឹកខូចគុណភាពទឹកបំពុលបរិស្ថាននិងប៉ះពាល់ដល់សុខភាពរាជធានីភ្នំពេញព្រមទាំងប៉ះពាល់ដល់សុខភាពនៃប្រជាពលរដ្ឋដែលបានប្រើប្រាស់ទឹកមិនស្អាតផងដែរក្រុមហ៊ុន OS3 World Marketing Cambodia សម្ផស្សសុខភាពឧត្តមភាពខារ៉ាភូមិឈុំបូឌីសេរ៉ូមស្បែកសស្អាតក្លិនក្រអូបនិងជឿជាណោមមកជូនលោកអ្នកដោយគ្រីមហ្វឺមិក3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះទឹកផ្លែឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក